ឹងអ្នកគាត់មានប័ណ្ណស្នេហាប័ណ្ណគ្រូសាស្ត្រផ្សេងផ្សេងក៏ផ្លេចតើមកខាងស្ថានីយ៍វិទ្យុ ABC បានដែលយើងរងចាំទទួលเนาะនឹងឯកឡាយហើយប័ណ្ណមានវត្តមានសាលាស្រីពើធៀមការងាររបស់យើងមានស្រីលុចមានកញ្ញាកនិកាហើយនឹងមានខាងមេគីបាទអរគុណដល់ចាប់ធ្វើកម្មវិធីចាសសូមអរគុណតាមកុំ follow ប្រកាសទូរស័ព្ទដែលឈានមកគេដែលលោកមហាប្រំ5នៅតាមបដាផ្លូវលេខ51នៅទឹកដីខាងខេត្តកំពង់ស្ពឺនៅជិតផ្សារតែម្ដងតំបន់ដែលកំពុងអភិវឌ្ឍមកសាតដកកូហ្វ្រង់បេបេជំរឿនរបស់បងផុសសារកូនរបស់លោកអ្នកគូប៊ូតា5018ដែលគូកសិកម្មដែលស័ក្តិសមរបស់លោកពូអ្នកមីងតាកតងតាមគូប៊ូតា1820/1747 1820/1747បាទអរគុណអស់ហើយណាតោះអរគុណដែលយកសូមកនិកាមកកនិកាមកចាប់ពីខាងព្រះមនីស្ដាប់ក៏តាកតងមកតាមផេកនេះសាមធ្វើបងប្អូនបងប្អូនគេពីខាងប្រិមិត្តក៏តាក់តោបាទក៏វាតាចេះមកតែជូតជាងគេហើយសួរមកក៏វាតែគាត់ស្រឡាញ់គ្នាហើយសង្សារគាត់នឹងយូរចាក់ស្តីបងអូនស្រីហ្មងហើយឆាយាយចាក់បាននិយាយបានហ្នឹងហើយចាក់ស្តីគាត់ហ្មងទៅបាននេះផងចាបានយើងមានអីផ្លែផ្លែផងនេះតោះចាំស្ដាប់ទីបងចាំអូខេចេះយើងនៅសង្សារខ្ញុំអត់នៅទៅប្រឹកនេះតែមិនតែចិត្តមកតែគេអត់មានឆាតមកឬមួយក៏ខត់ឡើយដល់ពេលហេតុហាក់និយាយទៅអត់ដឹងមិនដែរគាត់អត់ឃើញខំមកហើយម្នាក់ម្នាក់ហ្នឹងពីមុនធ្លាប់ក្បត់ខ្ញុំអញ្ចឹងណាដល់ពេលខ្ញុំអត់ដឹងថាគាត់គិតមិនចង់សួរបងចង់ឲ្យបងប្តីបើថាខ្ញុំគួរបន្តឬមិនឈប់ធ្វើហ្នឹងណាបើតាមធម្មតាគាត់និយាយទៅគាត់ level ធ្វើការអញ្ចឹងគាត់ប្រាប់ថា level ធ្វើការគាត់យកលេខធ្វើ level ធ្វើការរហូតជួនកាលពេលថ្ងៃអត់ខំមកអញ្ចឹងទៅក៏គាត់ខំមកអញ្ចឹងទៅតែឥឡូវចិត្តមកទៀតដែរឃើញគាត់ខំមកដឹងថាគាត់គិតមិនអញ្ចឹងក៏សួរចង់គួរបែកឬក៏បន្តក៏ស្គាល់គ្នាយូរនៅមិញយូរហើយមួយឆ្នាំជាងហើយតែខ្ញុំឃើញអីគ្នាធ្លាប់ក្បត់គាត់ណាធ្លាប់មានអ្នកថ្មីណាយកឲ្យថាពីមុនមកគឺធ្លាប់ទេធ្លាប់អីរហូតចឹងណាហើយយកគាត់ថាមួយរយៈហ្នឹងគឺមួយអាទិត្យហ្នឹងគឺអត់ទេអត់អីទាំងអស់ហ្មងចាំគាត់វាមិនតន់ប្រកាសវាមិនតន់ប្រកាសបជាដែរនឹងពេលខ្លះក៏ប៉ិតការស្រឡាញ់គ្នាយើងអ្នកខ្លះគាត់ដឹងតែដោយថាឥឡូវដោយការពេលយើង22 23យើងស្រឡាញ់គ្នាយើងអត់មានអារម្មណ៍ថាអត់តន់ជាគូអនាគតទេត្រូវទេយើងគិតថាចេះស្រឡាញ់គ្នាគាត់ថាចង់បានមនុស្សម្នាក់កំដោមើលកុនកំដោនិយាយគ្នាលេងអីអញ្ចឹងតែដល់ពេលអាយុយើងកាន់តែច្រើននេះជាពិសេសចាំមើលចាប់ផ្ដើមពេលដល់អាយុច្រើនប្រហែលដូចសូឡានេះ27 28គឺការស្រឡាញ់ខុសប្រៀបធៀបអារម្មណ៍ពី5ឆ្នាំមុនឥឡូវគឺខុសគ្នាដាច់បើថាស្រឡាញ់ថាស្រឡាញ់បើអត់ថាអត់ហ្មងនិយាយទៅយើងអត់អស់បន្លាយពេលវេលាយូរព្រោះយើងគិតថាយើងចាស់ទុំជាងមុនហើយចឹងពេលវេលាយើងមានតម្លៃហើយបើអាយុប៉ិនសាលាហើយបើស្រឡាញ់គ្នាមិនសូវនិយាយរឿងអីស្វីតទេពីចឹងនិយាយតែរឿងរស៊ីឬក៏ធ្វើអីហីយើងចឹងចឹងបើសិនជាមានអ្នកដែលស្រឡាញ់ខ្ញុំឯងគេនិយាយថាបងស្រឡាញ់ខ្ញុំឯងមកខ្ញុំថាអត់វាដដែលវាដូចតលាន់ឥឡូវចង់និយាយថាយើងវាច្រើនទទួលស្គាល់ហើយបើយើងក្មេងបើខ្ញុំចំណាំមើលពេលណាខ្ញុំក៏ធ្លាប់ឆ្លងកាត់អាយុនៅក្មេងហ្នឹងពេលដែលសង្សារយើងនិយាយថាអូយបងស្រឡាញ់ខ្ញុំឯងរំភើបហ្នឹងអូយឲ្យមើលគាត់ចូលលោកឲ្យលោកហ្នឹងហើយចាដល់ពេលឥឡូវហ៎ធម្មតាហ្មងឡើងដល់ថ្នាក់ពេលសង្សារខ្លួនឯងនិយាយច្រើនពេកមានអារម្មណ៍ថាអូយបងឯងនៅក្មេងហ្មងបងប្អូនណាចាំមើល Instagram ណាកញ្ញាលើគឺថាជឿអត់បងប្អូនណាគឺថារំភើបតែអ៊ីនឹងមកទៀតហើយបាទអត់ទេចឹងនេះគឺរឿងអូនត្រីឥឡូវគេឡើង single នេះអឺនឹងថ្ងៃចឹងពេលខ្លះយើងវារឿងតិចតួចរឿងស្នេហាក្មេងៗដូចសោះឡាតែនិយាយពេលខ្លះអ្នកខ្លះគឺមិនតាន់ដឹងថាស្នេហាខ្លួនឯងនឹងស្អីផងគាត់ថាអូចង់បានមនុស្សអ្នកកំដោមើលកុនចង់ដើរលេងចង់កំដោនេះចង់កំដោនោះអីចឹងវាតាមនឹងអីចឹងណាតែវាមានស្នេហាតាមអាយុដល់អាយុរៀងច្រើន27 28មែន
អត់ភូតទេឥឡូវចាំមើលចាំពិសោខ្លួនឯងក្មេងៗចូលដល់27 28ដូចល្បាក់ល្បាក់សូឡាអីគឺចាប់ដាំការគិតគឺផ្លាស់ប្ដូរលេងដូចសូវដូចលេងសូវដូចមុនហីហើយអារម្មណ៍ដែលថាអឺយើងចង់ស្វីតដូចមុនឬអីដូចមុនហ្នឹងក៏ដូចលេងទៅដូចលេងសូវមានមិនដល់ចាស់ទុំនេះដឹងអារម្មណ៍ខ្លួនឯងមែនតាបាទដូចឥឡូវដូចថានេះទៅចង់ទៅរូបភេទហើយវិសាហើយវិសាដែរអូយខ្ញុំស្គងរហើយវិសាហើយវិសារហូតចឹងក៏ស្គាល់ពីជួយអីទីហើយវិសានឹងហើយវិសាស្គាល់ហើយវិសាហើយវិសាហើយអីស្អីស្គងហើយវិសារហូតតើអរគុណមកញ៉ាំមកសុំសួរថាបន្តទៀតមកបាទមកកិច្ចការវិទ្យានេះចឹងមកខាងណាមកអពើម៉ែនេះឥឡូវសុំសួរសំណួរស្នាប្អូននេះបងទៅនេះនេះគាត់គាត់អូសំពូនេះនេះបងមកស្លាញ់ហងមកទាំងចឹងបាទបាទមកសុំមកសិលុចចៃលេងហីតាមកពូនឹងមិនវិញតែអត់ឯងរឿងគាត់ហ្នឹងតែប៉ះចង់សួរមកក្រោយដែរប៉ុន្តែដឹងគាត់អាចស្ដាប់បានអត់ទេបងសាលាព្រោះដោយសារគាត់នេះគាត់ត្រួសិនហើយចាំមកក្រោយចាំឲ្យគាត់ចូលហ្នឹងហើយហ្នឹងចែបងតែសារគាត់ហ្នឹងគឺរៀបការជាមួយប្រពន្ធគាត់ហ្នឹងបានមិន10ឆ្នាំឯងមិន10ឆ្នាំតែគាត់នៅជាមួយប្រពន្ធគាត់ហ្នឹងគឺគាត់អ្នករកស៊ីធ្វើការទាំងអស់ហ្មងរ៉ាប់រងគ្រួសារគាត់ទាំងអស់មិន10ឆ្នាំហ្នឹងគាត់មានកូន3នាក់អាប្រិមិត្តជួយចាំជួយចូលរួមរឿងគាត់ផងហើយអីដែលសំខាន់ហ្នឹងគឺគាត់ថា2ឆ្នាំចុងក្រោយហ្នឹងគាត់មានជំងឺពេលគាត់មានជំងឺទៅគាត់អត់អាចទៅចេញទៅធ្វើការអីបានពេលដែលគាត់ចេញធ្វើការបានគឺគាត់ត្រូវនៅទីហើយជំងឺរបស់គាត់ហ្នឹងគឺស្លាប់មកចំហៀងខ្លួនណាអញ្ចឹងគឺអត់អីអត់កើតហ្មងសូម្បីតែសលេងតែគាត់និយាយជាមួយលុចហ្នឹងគឺរបៀបថាមនុស្សទាញតសៃទាញមាត់វាគាត់មានបាត់ហេតុអីហើយគាត់មកធ្វើឲ្យស្លាប់ចំហៀងខ្លួនហើយឈឺហ្មងគាត់ឈឺគាត់ឈឺហើយគាត់ដួលទៅក៏វាស្លាប់ចំហៀងខ្លួនគាត់ត្រូវនៅទីរយៈពេល2ឆ្នាំហើយគាត់ថារយៈពេល2ឆ្នាំដែលគាត់នៅទីហ្នឹងគឺប្រពន្ធគាត់អត់ដូចគាត់ថាគាត់ញ៉ាំអត់ដូចគាត់ពេលណាដែលគាត់នៅមានដៃមានជើងនៅទៅធ្វើការបានគឺគាត់កាត់គ្រួសារគឺ first ហ្មងមុនគេបងអស់តែដល់ពេលប្រពន្ធគាត់ពេលដែលគាត់ធាក់ខ្លួនឈឺទៅគាត់ដឹងថាប្រពន្ធគាត់ហ្នឹងគឺអត់ស្រឡាញ់គាត់តែស្មាតទោះគាត់ធ្វើឲ្យលែងកើតហ្មងត្រូវអូយមកសាលាមនុស្សគេងកាទេឡាយល់អត់មនុស្សគេងកាទេអត់មានកម្លាំងអីណាតែធ្វើអីសូម្បីតែងូតទឹកអីហ្នឹងគឺប្រពន្ធអីគាត់អ្នកនេះទាំងអស់ហើយគាត់ថាប្រពន្ធគាត់អាក្រក់ថាអត់មើលគាត់ក៏អត់មើលចាស់តែប្រើអំពើសាលើគាត់ទៀតណាគឺខឹងគាត់ពេកដល់ថ្នាក់យកកធនបោកក្បាលគាត់ហ្មងយល់អត់ចាហើយគាត់ថាប្រពន្ធគាត់ហ្នឹងគឺនៅសល់លុយមលីនេះគាត់ថាគាត់លុយមលីហ្នឹងលុយរបស់គាត់គាត់ចង់យកលុយហ្នឹងទៅទិញថ្នាំព្រោះដោយសារគាត់ធ្វើទុកជំងឺគាត់ទៀតហើយហើយប្រពន្ធអត់ឲ្យអត់ឲ្យលុយហ្នឹងទេអត់ឲ្យលុយហ្នឹងហើយថែមទាំងវាយគាត់ហើយញ៉ៃរបៀបវាយគាត់ទេមកក៏លើប្រពន្ធគាត់ដែរណាក៏លើប្រពន្ធគាត់ចេះដែរសលេងគាត់ប្រហែលមិនចាំស្ដាប់តិចនេះសលេងគាត់ពេលនិយាយមកលុចបាទតោះចុះបងអើយបងប្របាក់ចឹងបងមានសាច់ញាតិអីដែលអាចជួយបងបានសិននេះបងអាពេលហ្នឹងគាត់ហៅយំហើយខ្ញុំគាត់ហៅយំខ្ញុំមិនដឹងធ្វើមិនតិចខ្ញុំចុចបាត់ហ្មងព្រោះអត់មែនចុចបាត់ទូរស័ព្ទគាត់ទេខ្ញុំឈប់ថតហ្មងព្រោះគាត់និយាយយូរទៅគឺគាត់អ្នកគាត់អួតដើមកហ្មងហ្នឹងហើយឥឡូវគាត់ទេមកគាត់ថាគាត់អត់ចង់បានអីទេគាត់គ្រាន់ណាចង់និយាយថាអឺតាំងពីគាត់ធ្លាក់ខ្លួនឈឺ2ឆ្នាំមកគឺប្រពន្ធជាអ្នករ៉ាប់រងធ្វើការចាំកូនច្បាប់គាត់ទូចមែនកូនគាត់អាយុ10ឆ្នាំខ្ញុំក៏សួរកន្លែងហ្នឹងខ្ញុំសួរថាចុះគាត់អាយុប៉ុន្មានហើយកូនហ្នឹងគឺដែរមើលថែទាំគាត់អីអត់ចឹងណាគាត់និយាយថាកូនគាត់ហ្នឹងធំជាងគេហ្នឹងក៏អាយុ10ឆ្នាំហើយប៉ុន្តែកូនហ្នឹងគឺត្រូវម៉ែបបួអីគឺស្បែកកូនហ្នឹងក៏ស្អប់គាត់ដែរនិយាយទៅគាត់មានតែគេប៉ឹងហ្មងហើយបងប្អូនសាច់ញាតិគាត់ហ្នឹងគឺសិតតែនៅពេញបាត់បងនៅក្មេងហើយគាត់ក្មេងណាផែជាផែជុងអាចជុង30ជាងអូអរេអត់ដឹងដែររៀបការមិន10ឆ្នាំដែរដឹងគាត់អាយុម៉ានទេតែគាត់ថាអើឥឡូវដឹងថាធ្វើមិនដឹងថាអាចជួយគាត់បានចំណុចកន្លែងណាអីកន្លែងណាព្រោះគាត់ទេមកដូចប្រហែលឲ្យគាត់នៅតលេបាទីយើងនេះកាប៉ិតបាញ់ជ័យអាក្រក់ស្ដាប់ហ៎វាមកនិយាយម៉ាត់មនុស្សស្រីដូចធម្មតាបងជឿហ៎ចង់និយាយថាអាក្តីស្រឡាញ់ពិតប្រកបហើយតែគណៈពេលនេះបងប្រុសគាត់ដេកដល់ថ្នាក់ធ្លាក់ខ្លួនឈឺដល់ថ្នាក់2ខែនៅកន្ទេធ្វើអត់រួចអឺស្មាតទោះការរួមរស់នៅជាមួយគ្នាក៏លែងកើតដែរត្រូវទេការរួមរស់នៅជាមួយគ្នាក៏លែងកើតអឺការធ្វើការរើស៊ីក៏លែងកើតកូន3នាក់ក្នុងបន្ទុកឥឡូវយើងសួរថាចម្លែកអត់ធម្មតានឹងឯងតែសួរថាគាត់គួរធ្វើយ៉ាងម៉េចទៀតអានេះគឺប្រហែលណាខ្ញុំនិយាយមែនទេមកគណៈពេលនេះតែបងស្រីគាត់មានអ្នកណាណែនៃទៀតទេបងផង
បងបងស្រីក៏មានអ្នកណាអ្នកណីទៀតនៅក៏មានអ្នកនេះគេថាក្បត់គាត់ហ្នឹងអូហ្នឹងហើយខ្ញុំផ្លេចកន្លែងហ្នឹងណាថាក្បត់គាត់អត់ទេខ្ញុំចែកខ្ញុំអត់ទាន់ឲ្យគាត់និយាយពាក្យថាក្បត់ទេព្រោះជួនកាលមនុស្សមនុស្សពីការមនុស្សធ្លាប់ដើរបានហើយនឹងមនុស្សដែរចឹងឯងមនុស្សពីការពីកំណើតហ្មងអត់ការឆៃអត់ប្រច័នច្រើននេះតែបើមនុស្សដែរពីមុនមកអត់ពីការហើយធ្លាក់ខ្លួនពីការខាតគាត់ប្រច័នច្រើនគាត់ប្រច័នគាត់ចាប់ដាំមានអារម្មណ៍គាត់ចាប់ដាំអន់ហីគាត់ធ្វើឲ្យអត់ការគាត់មើលតែខ្លួនឯងអន់គាត់ប្រពន្ធគាត់ចាប់ដាំនេះហើយតែសួរថាអឺបងស្រីគាត់ចាប់ដាំមួម៉ៅដូចខ្ញុំនិយាយចឹងក៏ប៉ិតមួម៉ៅបើមួម៉ៅវាធម្មតាហ្មងវាអត់មានអីចម្លែកទេអត់ឡើយយកអារម្មណ៍មែនតើណានេះឧទាហរណ៍ថាកនិកាជាប្រពន្ធបងណាហើយជួបរឿងបែបហ្នឹងបានខ្ញុំការជាងនឹង100ដងខ្ញុំកាច់ណាស់ហ្មងព្រោះខ្ញុំកំពុងមកណាស់ពីមុនធ្លាប់ប្តីអ្នករស់ស៊ីចិញ្ចឹមហើយដល់ពេលឥឡូវមកឃើញប្តីពីមុនដើរបានអីធម្មតាទាំងអស់ឥឡូវមកឃើញរូបភាពប្តីដេកនឹងកទេធ្វើអីអត់ការហើយកូន3នាក់ចំណូលចេញទៅរកខាងក្រៅផត់ដៃផត់ជើងចូលមកដល់ផ្ទះប្តីល្អូលតំឬធ្វើមកកញ្ញើសួរថាមកពីណាទៅជាមួយអ្នកណាជួនកាលនិយាយពាក្យមកដូចរបៀបយើងទៅរកប្រុសខាងក្រៅទាំងណាក៏ប៉ិនយើងទៅរកលុយសោះមួម៉ៅណាបងសឹងថាមានស្អីនៅដៃគប់ចោលទាំងអស់ហ្មងអានេះសម្រាប់មនុស្សស្រីដែលឆេវឆាវមានតែក្នុងរឿងកុនតែប៉ុណ្ណោះដែលអាចបំរើប្តីបានគប់គួនតែបើសិនជាមនុស្សធម្មតាសួរអស់យ៉ាងច្រើនឯមួយអាទិត្យឬមួយខែដំបូងល្អបន្ទាប់មកទៀតគឺល្អកកយម្ដាយនិងកូនកូនដឹងកតញ្ញូតាថាជួយម្ដាយប៉ុណ្ណាក៏ដោយយើងដែរលើពាក្យថាអាកូននៅមួយរងថ្ងៃឆេងបិញអត់ខុសក៏អាកូននៅមួយរងថ្ងៃដែរតាយូយូយកនំប៉ាវឬក៏នំប៉ាំងមកម្ដងគឺល្អណាស់យ៉ាងណាមិញស្ថានភាពគ្រួសារគាត់គឺកំពុងចឹងដូចគ្នាអឺបើយើងនិយាយអាក្រក់ស្អាប់ដូចយើងនិយាយពេលថាអារួមរស់លើក្រែក៏អាចហ្នឹងហើយឈឺចឹងទៀតហើយចុះគាត់អត់មានបងប្អូនមានអីទេអីគាត់អាចទៅជាមួយបងប្អូនបានទេបងប្អូនគាត់នៅម្ប៉ាញ់ចុះពុកម្ដាយនេះក៏ប៉ុណ្ណឹងឥឡូវគាត់ឲ្យប្រពន្ធលេងប្រពន្ធគាត់មកតានិយាយមែនតើនិយាយមួយម៉ាត់ទៅសិលុចខ្ញុំសុំទោះបើបន្តិចទៀតបើប្រពន្ធគាត់លេងគាត់ក៏គាត់នឹងធ្វើអីដែរមែនតើឡើយបងនិយាយអាក្រក់ស្ដាប់បើសួរលេងបើថាលេងយើងទៅជេរបងស្រីមិនកើតវាអញ្ចឹងប៉ុន្តែថាអឺតាចង់និយាយថាអញ្ចែបងបងនិយាយអញ្ចឹងធ្វើឲ្យគាត់បាក់ទឹកចិត្តនេះបើតាមកំណត់របស់ខ្ញុំតែបើយើងនិយាយត្រង់ត្រង់យល់យល់ណាស់ហើយត្រូវហើយតែបើតាមកំណត់របស់ខ្ញុំគឺបងស្រីនឹងខុសទាំងស្រុងហើយយ៉ាងហើយណាក៏គាត់គួរតែគិតថាអឺអត់ដល់ហ្នឹងហើយហ្នឹងហើយមិនបាច់ទេបាយអីអញ្ចឹងណាថាហ្នឹងហើយថាក្បត់ក៏ក្បត់ចាស់ព្រោះដោយសារបងប្រុសគាត់បំរើរឿងលើក្រែហ្នឹងអត់បានតែបណ្ដោះឆ្នាំ7ពឹងសាវាអក្រក់មើលពេកណាព្រោះអីគាត់ពីមុនមកគាត់ដេករស់ស៊ីកម្លាំងប្តីតែដល់ពេលគ្រាន់តែប្តីធ្លាក់ខ្លួនប៉ុណ្ណឹងយើងអាចរួមទុកជាមួយគ្នាបានហ្នឹងអញ្ចឹងគេមិនហៅតែប្តីប្រពន្ធយល់អត់ខ្ញុំអត់គ្រប់ត្រមហ្មងតែចែកមួយទៀតតែបងប្រុសគាត់អាចជាអត់ជំងឺគាត់ហ្នឹងឬក៏ចាំរហូតអត់កើតចាំបងចាំបានចាញ់ហាមនុស្សគាត់ខ្ញុំស្ដាប់អារម្មណ៍គាត់គឺខ្ញុំដឹងគាត់ចង់ជីមូលហេតុដែលគាត់ទៀតលុយប្រពន្ធគាត់មកលៀនដោយសារអីគាត់ថាគាត់ខើលឺគេនិយាយលៀនរៀលរៀលថ្ងៃគាត់លឺគេនិយាយថាមានគេលក់ថ្នាំលើឈាមទៅស្អីជំងឺស្វាមួយគាត់ឈឺអារម្មណ៍មួយទៀតប្រពន្ធក្បត់អារម្មណ៍ទី2កូនអត់ស្រឡាញ់អារម្មណ៍ទី3ទៀតគឺគាត់ធ្វើអត់ការខ្ញុំគាត់ថាគាត់គាត់ចាប់ផ្ដើមនិយាយគាត់ចាប់ផ្ដើមចិត្តខ្លួនឯងគាត់ថានឹងតែធ្លាប់ធ្វើអីការធ្វើមកទៅចេះអញ្ចឹងចឹងវាទៅចេះអញ្ចឹងហើយតែឥឡូវមកសុំប្រិមិត្តចូលរួមហៅជំនួយហៅបាទសុំអញ្ជើញបងបាទខ្ញុំចង់និយាយបងពេលណាប្តីប្រពន្ធនិកាជាមួយគ្នាមានកូនដល់តែ3ហើយហើយដល់ប្តីរស់ទៅរស់ទីចំដល់បានកូនដល់តែ3ហើយដល់ប្តីធ្លាក់ខ្លួនឈឺអញ្ចឹងប្រពន្ធអត់យកចិត្តអារម្មណ៍ប្តីក៏មានការមួយអន់ចិត្តដែរពេលដែលប្តីរស់បានប្រពន្ធនៅមានការស្រឡាញ់របស់ប្តីចុះចំណងការអ្នកកូនបីហើយយើងហេតុអីគាត់ណាប្តីឈឺអញ្ចឹងយើងបោះបង់ក្តីចោលអញ្ចឹងយើងអត់ទៅពីពីយើងតែបោះមកមិនអីមិនព្រមលោកមួយគ្នាបាត់អីមិនគេអីចាបានយល់អញ្ចឹងណាព្រោះអនុសាសន៍រីប្តីប្រពន្ធវាគួរតែមានហើយដល់ពេលប្តីធ្លាក់ខ្លួនឈឺបោះបង់ក្តីចោលចាគេធ្វើឲ្យអារម្មណ៍មួយអ្នកឈឺដល់ពេលដែលឃើញប្រពន្ធអត់ចិត្តចាប់អញ្ចឹងហើយអារម្មណ៍មួយគឺអារម្មណ៍អត់ល្អចាបាទអត់ឯងចង់ចូលរួមអញ្ចឹងណ៎ណ៎តែប៉ាត់កំណត់បងប្រុសដូចខ្ញុំអញ្ចឹងប៉ុន្តែឥឡូវនិយាយត្រង់ថា
អូខេបើនិយាយពីខុសអានេះតាមអារម្មណ៍ខ្ញុំគឺបងស្រីគឺខុស 100% ឯងប៉ុន្តែប្តីប្រពន្ធណាដែលអាចយល់ពីគ្នាបានណាគឺពេលរួមតុកហ្នឹងឯងបងសាលាអញ្ចឹងហើយបានគេនិយាយថាមុននឹងយកគ្នាជាប្តីប្រពន្ធឲ្យស្គាល់គ្នាដូចមិត្តភក្តិឲ្យស្គាល់គ្នាដូចបងប្អូនឲ្យស្គាល់គ្នាដូចម៉ែឪឲ្យស្គាល់គ្នាដូចប្តីប្រពន្ធឲ្យស្គាល់គ្នាដូចជាសង្សារពេលហ្នឹងយើងអាចដឹងថារួមតុកជាមួយគ្នាបែបណារួមសុខជាមួយគ្នាបែបណាខ្ញុំជឿថាប្រហែលជាបងស្រីគឺមិនដែលរួមតុកជាមួយបងប្រុសហើយពួកដេសាការរស់នៅជាមួយគ្នាមក10ឆ្នាំតែគណៈពេលហ្នឹង2ឆ្នាំបងស្រីក៏គាត់ប្របាក់ដែរបើយើងនិយាយមកចំណុចកន្លែងនេះមួយមិនថាបងស្រីក៏អត់ប្របាក់ឯងបងចាំឲ្យយក10ឆ្នាំមកភាពគ្នាមួយ2ឆ្នាំមិនកើតអត់ទេវាអត់កើតមកខ្ញុំអត់ support ទេចាញ់ខ្ញុំតែដូចខ្ញុំនិយាយចេះខ្ញុំយកសាលានិយាយខ្ញុំឯងគណៈពេលបងប្រុសគាត់ជួយរយៈពេល10ឆ្នាំហ្នឹងគឺជួយក្នុងស្ថានភាពមិនមែនបងបងស្រីក៏អត់ជួយសោះឯងគឺបងស្រីក៏អត់មានពិការទេតែគណៈពេលនេះគឺបងប្រុសពិការចាំនិយាយចេះមិនចាំនិយាយសម្ដៅថាបងស្រីថាពិតវាអត់អាក្រក់ទាំងស្រុងទេអាលុចវាអត់អាក្រក់ទាំងស្រុងទេតោះតែយើងជួបអារឹងនឹងតលវាទូទៅវាអញ្ចឹងបងខ្ញុំមានតែខ្ញុំមានតែចាំជើងបងស្រីថាមិនអាក្រក់ណាគ្រាន់តែថាហេតុអីបានគាត់ត្រូវទៅប្រើកម្លាំងបាយដាក់លើបងប្រុសទៅអីចាំបានដូចថាយើងតែនឹងតែទីប្រាប់មកវិញយើងអត់ដឹងថាក្នុងគណៈព្រះដោយអាកានិកានិយាយមិនអញ្ចឹងពេលហ្នឹងគាត់ប្រាប់ពីអីគាត់ដេកនៅកន្ទេលគាត់អាចប្រច័ណ្ឌច្រើនគាត់ចាប់ផ្ដើមអាចទៅចិត្តខ្លួនឯងអានេះគាត់សិក្សាពីខ្លួនឯងដែរតើគាត់អាចចាប់ផ្ដើមប្រច័ណ្ឌច្រើនអត់អូខ្ញុំនិយាយមែនតើបងអ្នកខ្លះគេរត់ចោលបាត់គុំនឹងធ្វើអីគេដែរយើងមិនអត់ធ្លាប់ជួបអ្នកដែលអត់ដែរពីការហើយដល់ពេលពីការគាត់រត់មក ABC ជួយណាគឺយើងពិបាកខ្វប់ខ្វប់ចិត្តគាត់មែនតើណាជួយប្តីប្រពន្ធដែរប្តីលឺឈាមណាថានខ្ញុំធ្លាប់ជួបតើអត់ធ្លាប់ឃើញគាត់ទេប្រពន្ធនឹងគឺឆ្លាញ់ប្តីណាហើយបំរើប្តីមកទៅហូតែដល់ថ្ងៃមួយនេះគឺប្តីប្រើស្ដីធ្ងន់ប្រពន្ធចាប់ដល់ច្របាច់ញុកមាត់មកមែនតើក្បត់ខ្ញុំអីកុំឲ្យកូនអត់ស្គាល់ខ្ញុំទេមែនលើកទី1បងគេហ៊ានធ្វើអញ្ចឹងឯងបានថាបងប្រុសក៏គាត់ច្រើនដែរតែយើងក៏ប្របាក់ទៅបងប្រុសដែរគាត់ចាប់ដើមតូចចិត្តគាត់ឈឺអញ្ចឹងរឿងនឹងវាបើនិយាយឲ្យប្របាក់ទៅអញ្ចឹងបើខ្ញុំនិយាយទៅចេះបើចង់បងស្រីរត់បាត់ក៏បងប្រុំនឹងទៅធ្វើអីគាត់ដែរខ្ញុំយកអាក្រក់ស្ដាប់ចាឥឡូវចេះទៅអឺបាត់យកលុយមួយលានហ្នឹងឯងតាក់តងទៅបងប្អូនកាតអត់អូនប៉ាប៉ាអាចមានតែបងប្អូនគាត់ហ្នឹងឯងចាខ្ញុំដូចថាខ្ញុំនិយាយនឹងមិនអាក្រក់ទេខ្ញុំសួរចេះបើបងស្រីរត់ចោលបងប្រុំសួរបងប្រុំធ្វើអីកាតអត់ធ្វើអីកាតទេអឺកាតហ្មងពួកគាត់ក៏មួម៉ៅដូចគ្នាដែរបើយើងនិយាយពីចំណុចនេះចឹងបានថាអឺឥឡូវប្រិមិត្តជួយចូលរួមមកបន្ថែមមកចឹងខ្ញុំថាបានបងប្រុំមានបងប្អូនអត់តែឥឡូវសុំទទួលគាត់បន្ថែមមកតាហៅឡូជិះសួរហៅឡូជំរាបសួរហៅឡូអូនចាចាអញ្ចឹងមានសាសមកណាមីងអញ្ចឹងខ្ញុំចង់និយាយថាតាក់ទងទៅនឹងគ្រួសារបងអូនមិនហ្នឹងដែលថាកូន3ហ្នឹងចានាំគ្នាវិភាគហ្នឹងតើតែបានយល់ពីបងអូនខាងស្រីនេះអត់ហ្នឹងបាទនៅណាមីងអញ្ចឹងដល់ពេលអញ្ចឹងបងអត់មានស្នេហ៍អីគាត់អាចគិតថាមិនសិនជាយើងអត់ស្គាល់បានយល់ពីខាងស្រីម្នាក់ទៀតក៏យើងអត់ដឹងហេតុផលគាត់មកពីអីដែរណាបាទត្រូវហ្នឹងវាមានហេតុផលច្រើនដែលកើតនៅជាអំពើហឹង្សាតែយើងឆ្លត់តកើតតែងតែខំប្រឹងអប់រំពីពើហឹង្សារៀងគ្រួសារនឹងមានច្រើនហើយច្រើនទៀតដែរមែនតើនៅសក់ខ្មែរយើងត្រូវជាងគេចា៎ពាក្យដល់ពេលខ្លះកំនៀបមកលើខាងស្ត្រីច្រើនណាស់ដល់ពេលធ្វើឲ្យស្ត្រីពេលខ្លះអវ័យអវ័យពីធ្លាប់ពីមុនមកឬថាធ្លាប់គាត់រឹងមាំនឹងអីនេះជាទូទៅយើងអត់ដឹងថាបងស្រីនឹងធ្វើអីទេបើមិនជាបងស្រីធ្វើការពេលខ្លះបងស្រីធ្វើការឲ្យរហូតដល់ដល់ពេលមានរឿងអីអវ័យអវ័យនៅលើបរិបទអស់ឧទាហរណ៍ថាដូចថាបងត្រីនិយាយថាគាត់ស្គាល់ធ្វើការពេលខ្លះបានគ្រួសារមកប្របីនេះយើងច្រើនឲ្យចម្លាយទៅលើប្រុសដល់តែអញ្ចឹងស្អីឡើងតែតម្លាក់កំហុសលើត្រីខ្ញុំអត់កាន់ជើងខាងខាងស្ត្រីខើឬក៏អីទេប៉ុន្តែខ្ញុំស្ដាប់ទៅអត់ស្គាល់ដឹងថាខាងប្រុសហ្នឹងគាត់ធ្វើបែបម៉េចទេគេឈឺពេលខ្លះដោយអូនឯងបាននិយាយឲ្យងាមច្រើនអីច្រើនពេលខ្លះគ្នាហត់គ្នាត្រូវគឺថាបាត់បង់ចំណូលមួយដែលថាត្រូវចិញ្ចឹមកូន3គេត្រូវលះបង់ទៅធ្វើការទៅធ្វើអីឲ្យមកដល់ដូចវាមិនសុខចិត្តមកដល់ហើយអ្នកជំងឺពេលខ្លះដល់ពេលអញ្ចឹងគាត់អត់មានគ្រប់គ្រងគាត់អត់មានគិតអារម្មណ៍ថាគ្នាទៅឆ្ងាយវាពិបាកហើយជួបពេលខ្លះគេអត់ធ្លាប់ទៅធ្វើការដល់តែពេលអ្វីដែលធ្លាប់ទៅទៅសម្បត្តិប្តីទៅទៅទៅនឹងវាដូចយើងលេចទូក្រដាសទៅលេអញ្ចឹងវាគ្មានអីតោហែលតែក្តាប់រួចទៅរួចចាក់ទៅអត់បា
ចឹងទៅហៅអ្នកណាឲ្យបងប្អូននិយាយថាគេគិតជួយយើងទៅអស់បាន 100% ទេបានតែតិចតួចហើយដូចអូនឯងថាខ្ញុំជួយបានតែពេលដបងទេតែតិចទៅគេគ្មានទេហើយពេលខ្លះយើងទៅធ្វើការអីទៅធ្វើអីជាមួយមិត្តភ័ក្តិឬក៏គេជួយហ្នឹងភាគច្រើនណាចោលទៅលើស្រីហ្មងសិតថាស្រីហ្នឹងគ្នានេះនោះជួយណាមានមិត្តភ័ក្តិទៅគេជួយទៅគេអីទៅបែរជាចោលគ្នាថាគ្នាមានប្រុសគ្នាមានអីអីចឹងហើយស្រីដែលភាគច្រើនណាទីទូទៅស្រីកំហរដែលថាមានប្រុសមានវាមានដែរវាមានមួយចំនួនខ្លះក៏វាមានដែរវាភ្លើភ្លើប៉ុន្តែមើលគិតភាគរយងាយនឹងភាគប្រុសងាយនឹងចាបាទបាទបាទអរគុណច្រើនអរគុណតោះឥឡូវសុំមួយទៀតអូប្រិមិត្តចូលរួមច្រើនតោះឥឡូវជម្រាបសួរសុំចេញបងអរគុណសុំជម្រាបសួរកសិការហើយសុំជម្រាបសួរសាលាបងប្អូនគ្រប់ទាំងអស់បាទខ្ញុំចង់និយាយជាមួយសាលាកាត់មិនមែនបងប្អូនខ្ញុំខ្ញុំឃើញថាអរគុណទៅដល់បងសេចក្ដីអ្នកគេគាត់ពេញនេះសុខសុខសាមីបានខែរសាបានគាត់អស់យ៉ាងខាប់ពីឆាប់សុំសាសាពីគេគាត់ទៅគាត់ទោះបីជាងាកមកធានបញ្ហាទៅស្វាក់ក៏ចាំមនុស្សយើងអស់វិស័យស្ដេចបាច់នេះហើយអញ្ចឹងយើងក៏លើកទឹកចិត្តគាត់ផងហើយក៏លើកទឹកចិត្តអ្នកដែលរួមធ្វើរបស់បងប្រុសមិនអញ្ចឹងគិតថាលើលោកនេះមិនមានតែបងប្អូនទេនៅមានរមូតមួយដែរណាអញ្ចឹងណាយើងត្រូវចេះសម្រួលផ្លូវចិត្តសម្រួលផ្លូវចិត្តយ៉ាងម៉េចឧទាហរណ៍រួមយកការពិតថាមានជំងឺខ្លះយើងជាបានទៅជាអញ្ចឹងណាបាទអញ្ចឹងដូចខ្ញុំជាបានជាតែខ្ញុំជាទាំងអស់តែខ្ញុំមិនឃើញទេមានតែខ្ញុំខ្លាចខ្លួនជាមនុស្សពិការតែ 100% ទេណាតែសម្រាប់ខ្ញុំជាគឺគាត់អញ្ចឹងគាត់ជាបានជាប៉ុន្តែគាត់ថប់50បាត់ហើយគាត់នាំអស់មកពីខ្លួនអវយវៈទាំងឡាយស្ទើរអស់ទៅហើយអញ្ចឹងយើងអរគុណទៅដល់សត្រីម្នាក់ហ្នឹងមកតែគាត់មើលខែបាន2ឆ្នាំតើបញ្ហាណាឡើយគាត់គាត់ហើយគាត់ដាក់តាមបាយគាត់តែធ្វើអីកើតតែអារម្មណ៍ផ្លូវចិត្តធម្មតាទេអ្នកពិការនិយាយឆាវដូចសេចក្ដីបាត់និយាយជាក់ពីដើមបងប្អូនបានជាក់អញ្ចឹងអញ្ចឹងក៏គាត់ថាកន្លែងហ្នឹងបងប្អូនអាចស្រាយបន្តិចម្ដងមួយថ្ងៃតែបន្តិចថ្ងៃតិចមកគិតថាប្រហែលជាបងប្អូននឹងធូរស្រាលច្រើនហើយយ៉ាងហោចណាស់ក៏បានអ្នកហ្នឹងនៅមើលថែដែរហើយយើងក៏និយាយថាមនុស្សនឹងស្ពឹងទៅលើបងប្អូនបងប្អូនដូចបងស្រីមាញ់មិញគាត់ទៅជាក់ចឹងថាយើងបានតែណិតទេហើយឬក៏ជួយម្ដងម្កាលបានតែបើសិនណាជានៅជាមួយបងប្អូនវិញអាក្រក់ជាងនារីម្នាក់ហ្នឹងតែជាភរិយាគាត់ទៅទៀតទោះមិនជាគាត់នៅលើអញ្ចឹងហើយបានខ្ញុំពេលនេះខ្ញុំនៅនឹងបងខ្ញុំមិនខ្លាចទៅលើអ្នកណាទេសូមឲ្យបងប្អូនព្រមទទួលការពិតថាយើងមិនចោះចាញ់ក្នុងការប៉ុន្តែអ្វីដែលសំខាន់បងប្អូនចេះស្រួលដល់ចិត្តលោកខ្ចីកម្លាំងគេមកប្រៅយើងវិញចេះកម្លាំងប្រពន្ធឬអីចឹងហ្នឹងតែសំខាន់អាតែលេះតតអាយើងឈប់បងយើងធ្វើអីអត់ដែរចាប់បងមិនចាប់អស់អត់នេះទេអញ្ចឹងបងប្អូនសម្រាប់ទទួលបានសម្ដីកាយកម្មអែមហែមនឹងយល់ថានារីនឹងគាត់ខ្លាចជួយរោចំណតាវិញអារឿងការប៉ះតិចតិចពូនធ្វើមិនតាមតើយើងមិនបញ្ចេញក៏ខ្លួនអ្នកណាដែរចាំសំខាន់សូមអរចេះសង្ឃឹមថាអរគុណបងស្រីអរគុណអូយកានិកាសុំថែមមួយទៀតគាត់និយាយថាចាឡើងយើងនឹកអត់ដល់គំនិតដែលគាត់ចូលឡើងនឹកអត់ដល់ណាកានិកាស្ដាប់គាត់ខាងក្រៅបងរនុយគាត់ពីការភ្នែកប្រពន្ធគាត់តាមថែគាត់បានតាមមួយឆ្នាំហើយណាហើយហូតចោលគាត់ហ្មងទុកកូនឲ្យគាត់មើលទៀតហើយមិនមែនហូតចោលតែតែខ្លួនទៅទេទេបានទេទ្រព្យសម្បត្តិទាំងអស់ប្រពន្ធទាំងអស់ជាងគាត់សល់តែខ្លួនទៅទេជាមួយកូនតស៊ូឲ្យកូនរៀនហើយចុងក្រោយកូនគ្រូអ្នកចរាចរណ៍ស្លាប់ម្នាក់ទៀតមិនមែនរឿងលេងសើចទេណាបងរណុយកំសត់ជាងហ្នឹងអញ្ចឹងគឺគាត់ចូលមកនិយាយហ្នឹងគឺដើម្បីលើកទឹកចិត្តថាមិនមែនមានតែបងប្រុសទេដែលជួបបញ្ហាបែបហ្នឹងហើយអត់មានខ្លាំងអីជាងទឹកចិត្តយើងចេះលើកទឹកចិត្តយើងហើយចេះស្រឡាញ់ខ្លួនឯងហើយគាត់និយាយទៀតគាត់ថាអញ្ចឹងមនុស្សស្រីហ៎អភ័ព្វកើតមកភេទជាមនុស្សស្រីនេះអភ័ព្វពេលខ្លះសឹងតែលក់ខ្លួនដើម្បីជួយម្ដាយក៏មានដែរដល់ពេលមានប្ដីបើទោះជាផាត់ក៏អត់ដែរចោលប្ដីដើមដែរនៅតែលក់ប្រឡេចឲ្យប្ដីដើមនឹងឯងចាំនិយាយចឹងណាតែកុំឲ្យប្រច័ណ្ឌចឹងអីគាត់គេប្រហែលជាមិនដោះណាក់នឹងទេហ្នឹងដូចគាត់និយាយគាត់ពិតគ្រប់ត្រឹមមកគាត់ថាអឺដូចបោកបោកប្លងលងប្រើទៅយើងធ្វើឲ្យកាច់បងប្អូនដូចគាត់និយាយចឹងមានណាគេទៅមើលយើងទេត្រូវអត់បាទអរគុណតាលេងសុំរបាយការណ៍ព័ត៌មានសិនប្រិមិត្តរបស់យើងរឿងនេះតមកក្រោយទៀតណាប្រិមិត្ត